នៅយុគសម័យ Digital គ្មានអ្វីដែលស្ត្រីមិនអាចធ្វើបាននោះទេអបអសាទរទិវាអន្តរជាតិនារី8មីនាលើកទី113ឆ្នាំ2024ស្ត្រីជនជាតិដើមគឺជាទុនធានដ៏សំខាន់ក្នុងការចូលរួមការពារប្រជាជននិងទុនធានធម្មជាតិផ្ដល់ក្តីស្រឡាញ់ដល់ស្ត្រីដោយការចូលរួមក្នុងការលុបបំបាត់រាល់កំហុសនៃការបៀតបៀនផ្លូវភេទរំលោភសិទ្ធិសន្តិភាពទៅលើក្មេងស្រីនិងស្ត្រីជនជាតិដើមភាគតិចកូកូញ៉ឹងតែនងវ៉ាក៏អាណាំប្លែនញ៉ៃម៉ាំងផ្លៃជួងកំកក់សុបកែករតនគិរីជំរាបសួរបងប្អូនអរគុណខ្ញុំបាទឈ្មោះ Glen មកពីករតនគិរីថ្ងៃនេះខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដើម្បីចែកមេសាទៅកាន់នារីអន្តរជាតិជាពិសេសនារីជនជាតិដើមភាគតិចក្នុងវិស័យការការពារធនធានធម្មជាតិឬដោយបងប្អូនបានជ្រាបហើយថាសម្រាប់នារីជនជាតិដើមភាគតិចបានលះបង់កម្លាំងកាយកម្លាំងចិត្តក្នុងការការពារធនធានធម្មជាតិប្រពៃណីអតសញ្ញាណពេញមួយជីវិតរបស់ពួកគេនារីអន្តរជាតិជាពិសេសនារីជនជាតិដើមភាគតិចប្រៀបដូចជាការអស់គេរីដ៏ស្រស់ស្អាតនៅក្នុងកណ្ដាលព្រៃអញ្ចឹងព្រោះគាត់បានលះបង់ការពារធនធានធម្មជាតិការពារអតសញ្ញាណប្រពៃណីវប្បធម៌របស់ជនជាតិដើមភាគតិចផងដែរហើយទន្ទឹមនេះក៏ខ្ញុំក៏សូមអរគុណមកដល់ពុកម្ដាយជាពិសេសម្ដាយបងប្អូនមីងមីទាំងអស់គ្នាដែលបានលះបង់ការពារទន្ទឹមធម្មជាតិដើម្បីដង្ហើមប្រពុតលោកតមូនមិនមែនត្រឹមតែដង្ហើមប្រទេសកម្ពុជារបស់យើងទេបាទសូមអរគុណ